មានដំណឹងល្អចង់ប្រាប់អ្នកទាំងអស់គ្នាដែលទាក់ទងនឹងការរត់ម៉ារ៉ាតុងនៅខេត្តសៀមរាបរបស់យើងអញ្ចឹងការរត់ម៉ារ៉ាតុងនៅខេត្តសៀមរាបរបស់យើងគឺប្រព្រឹត្តទៅនៅថ្ងៃទី7ខែធ្នូឆ្នាំ2025អញ្ចឹងសម្រាប់ពាក្យចូលរួមគឺចាប់ពីថ្ងៃផ្សាយនេះរហូតដល់ថ្ងៃទី24តុលាប្រសិនបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍នៅក្នុងការចុះឈ្មោះខ្ញុំនឹងទម្លាក់ link នៅក្នុង comment ដើម្បីឲ្យអ្នកទាំងអស់គ្នាចូលទៅចុះឈ្មោះដែលព្រឹត្តិការណ៍នេះគឺធ្វើឡើងដើម្បីអបអរសាទរខួបនៃអនុស្សាវរីយ៍លើកទី30នៃការរត់ប្រណាំងអន្តរជាតិពាក់កណ្ដាលម៉ារ៉ាតុងផងដែរដែលទីតាំងនៅក្នុងការចាប់ផ្ដើមរត់នោះគឺមុខប្រាសាទអង្គរវត្តនៃខេត្តសៀមរាបរបស់យើងផ្ទាល់ផងដែរបើអ្នកទាំងអស់គ្នាចង់ដឹងពីព័ត៌មានបន្ថែមកុំភ្លេចទាក់ទងទៅកាន់ page ខាងក្រោមនេះដើម្បីស្វែងយល់ព័ត៌មានលម្អិតនិងកាន់តែច្បាស់ជាងមុនហើយអ្វីដែលមិនអាចខ្វះបានសម្រាប់បេក្ខជនរត់ម៉ារ៉ាតុងនេះគឺប្រាក់រង្វាន់លើកទឹកចិត្តនៅពេលដែលបេក្ខជនរត់ដល់គោលដៅ21គីឡូម៉ែត្រដំបូងគេសម្រាប់ពេលវេលាគឺនៅសល់តែ8ថ្ងៃទៀតតែប៉ុណ្ណោះសម្រាប់ការចុះឈ្មោះអញ្ចឹងខ្ញុំសង្ឃឹមថាកីឡាករកីឡាការិនីនឹងរុះរាន់ឡើងដើម្បីចូលរួមនៅក្នុងការរត់ម៉ារ៉ាតុងនាពេលខាងមុខនេះសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលរួមរត់ម៉ារ៉ាតុងទាំងអស់គ្នាជាចុងក្រោយខ្ញុំសូមឲ្យអ្នកទាំងអស់គ្នា follow page របស់ខ្ញុំអ្នកមួយផង OK អ្នកទាំងអស់គ្នា bye bye.